ខេអូខេអូខេឥឡូវខ្ញុំសុំសួរមួយថាតើហេតុអ្វីបានកើតទៅជារឿងម៉ាក់អឡុងហើយនិងម៉ាក់អំបីសុំសួរតើដល់សម័យខ្លួនផ្ទាល់អំបីគាត់បានបកស្រាយអូអារឿងហ្នឹងបាច់ទេសាខ្ញុំឃើញបញ្ហាជាមួយសង្សារគ្នាហើយដល់ទៅពាក្យអាចារ្យបណ្ដាពាក្យអ្នកពួកខ្លះគេចង់ល្បីវាចង់ល្បីវាយករូបយើងទៅកាត់តយកទៅធ្វើជាបទចម្រៀងទៅជា status ផ្សេងអញ្ចឹងណាហើយខ្ញុំធ្វើប្រហែលពេកលុបនឹងទូរស័ព្ទហើយទៅធ្វើបាត់អញ្ចឹងណាអូអញ្ចឹងរឿងដែលកាត់ឡើងដែលបែកធ្លាយអឺឥឡូវខ្ញុំសុំសួរបញ្ជាក់ពីសម័យខ្លួនតែម្ដងចាស់សុំទុកគឺតើរឿងនោះបែកធ្លាយនោះគឺបែកធ្លាយជាវីដេអូអ្វីដែររូបអ្វីដែររឿងអ្វីដែរសុំឲ្យចេញពីសម័យខ្លួនដែរផ្ទាល់ចាស់អឺវីដេអូនេះគឺជាវីដេអូខ្ញុំជាមួយអ្នកជាមួយនឹងយូរតើជាមួយនឹងមនុស្សរៀនខ្លួនឆ្លៃអញ្ចឹងណាហើយបែកធ្លាយដោយសារធ្វើប្រហែលដោយសារទូរស័ព្ទបើសាទូរស័ព្ទឲ្យຕົកចិត្តមនុស្សពេកអញ្ចឹងណាពេលខ្ញុំຕົកចិត្តមនុស្សពេកធ្វើឲ្យខ្ញុំឆ្វែប្រហែលអញ្ចឹងហើយធម្មតារឿងហ្នឹងពីណាគេធ្លាប់មានរឿងអាក្រក់ឬអាសោអញ្ចឹងហ៎ពីណាគេមិនធ្លាប់ដឹងផងគេពីណាគេមិនធ្លាប់មានសង្ស្ការពីណាមិនធ្លាប់ដេកមួយគ្នាថាអត់អញ្ចឹងរឿងហ្នឹងជារឿងធម្មតាខ្ញុំអត់ញោមខែពីណាគេចង់ធ្វើអីចង់ផុសមិនផុសញោមខែយល់អត់តែនេះគឺរឿងជាធម្មជាតិបង្កើតឡើងសម្រាប់ឲ្យមនុស្សសម្រាប់ជីវិតទៅគឺសម្រាប់ឲ្យចុយគ្នាហ្នឹងហ្មងអូយចាំចាំដល់នេះពិធីករនៅកមុំណាអាប្រកួតឯងនេះប្តីនេះអូយក្រាស់បាទនេះគឺអូដោយសារតែការបែកឃ្លីវីដេអូម៉ាក់អឡុងនិងម៉ាក់អំបីគឺដោយសារតែគាត់ទុកចិត្តមនុស្សខុសគាត់បានផ្ញើវីដេអូហ្នឹងលើឲ្យអ្នកដែលមនុស្សដែលគាត់ទុកចិត្តហើយអ្នកដែលគាត់ទុកចិត្តហ្នឹងឈាមធ្វើបាបគាត់បង្ហោះគេបង្ខូចគេឈ្មោះរបស់គាត់ចា៎អញ្ចឹងហើយវីដេអូអំបីនេះនៅវីដេអូអឡុងមានន័យថាវីដេអូគឺគាត់បែកឃ្លីនៅលើក្រែជាមួយអ្នកដែលគូរបស់គាត់មនុស្សដែលគាត់ស្រឡាញ់គាត់តែម្ដងអញ្ចឹងហើយសម្រាប់អ្នកដែលគាត់ចង់ដឹងចង់លឺចាសូមបញ្ឈប់លឺនេះទៅការកាត់មកមនុស្សម្នាក់អ្នកតែតែមានក្តីស្រឡាញ់និងអ្វីដែលខ្លួនឯងចង់សំខាន់សួរថាគេល្អឬមួយក៏អាក្រក់អញ្ចឹងហើយសូមឲ្យពំពាវនាវទៅដល់អ្នកដែលសង្គមលេង Facebook ចាញុំពេកចាបញ្ឈប់ជាមួយនឹងអាឡុងនិងអំបីពីព្រោះជារឿងសិតបកបកគោលការរួមភេទវិជ្ជាធម្មតាប្រសើរបដៃគូសងខាងព្រៀងប្រងគ្នាស្រឡាញ់គ្នាម្រងដាក់តាំងមែនសម័យនេះហើយមិនបាច់ទេបើគេស្រឡាញ់គ្នាគេដេកមួយគ្នាមុនការក៏មិនអីដែរជឿខ្ញុំទៅពុកម៉ែបងប្អូនអញ្ចឹងហើយសម្រាប់លីតាតតែម្ដងចាតើពេលដែលបែកវីដេអូនោះតាមសង្គម Facebook តើអារម្មណ៍លីតាមានអារម្មណ៍យ៉ាងម៉េចដែរពេលមិនដបងគិតថាពេលមិនដបងគិតថាបាក់ចិត្តទឹកគិតយូរទៅអត់មានអីហងគ្រឿងអស់សំណោតទីអស់សំណោតវិញទឹកជារឿងក៏ផ្លែងវិញយល់អត់ប្រយ៉ាងនេះខ្ញុំចង់និយាយថាបងប្អូនថាចាអឺអាហ្នឹងគឺជាការសំដែងការនិយាយលេងសើចរបស់ខ្ញុំធំអ្នកស្គាល់ខ្ញុំគេដឹងថាខ្ញុំនិយាយលេងសើចវាមិនមកអាឡុងមកអីហើយចាឥឡូវសុំសួរតិចមើលប៉ាអាឡុងតាណាបាត់ហើយប៉ាអាឡុងប៉ាអាឡុងឥឡូវគាត់អត់ខាន់ស្នាមឥឡូវថ្ងៃថ្ងៃ2ហ្នឹងទៅជួបប៉ាឡងហើយថ្ងៃ2ខ្ញុំទៅក្រៅទៅសុខភ័ក្រទៅជួបប៉ាឡងអូខេអញ្ចឹងសម្រាប់ក្នុងលីតាផ្ទាល់តែម្ដងអញ្ចឹងអញ្ចឹងសូមបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនណាវីដេអូអាឡុងហើយនិងអំបីចាំមានន័យថាគឺជាវីដេអូបែកធ្លាយដល់នៅលើក្រាសម្រាប់បើកបង្គោលឈ្មោះលីតាផ្ទាល់តែម្ដងអញ្ចឹងហើយសូមពុកម៉ែបងប្អូនចាំសូមគុំចែករំលែកវីដេអូនេះតទៅបន្តទៀតហើយសូមលុបបំបត្តិអាពីអំបីអាអីនោះទៅវាមិនល្អទេប្រសិនបើអ្នកទាំងអស់គ្នាគេផុសអញ្ចឹងអ្នកទាំងអស់គ្នាមិនដែរខ្ញុំនេះដឹងមិនទេដើម៉ែអាឡុងខ្ញុំនេះខំត្រឹមទៅឆាក់ខួរគេដែរថាអេស្អីគេអាឡុងណាអំបីនោះគេដាក់មកកូចអីនេះក៏ស្ទាត់ឈាមដែរគេទៅអីទៅទៅមកគេចាំបាច់បែកធ្លាយទៅអីអ្នកបញ្ញត្តិផលពេញ Facebook កាត់តកាត់គេមានសិទ្ធិប្តឹងណាពីបាត់បរិហាគេថារួមភេទជារឿងធម្មតាឯងហ្នឹងហើយបរិហាគេអាចមានសិទ្ធិប្តឹងមែនអេណាឡាយយើងអើឡុងអើអំបីណាឆ្លាក់ស្ដន់អីជួមកឈូទៅទៀតណាអូយក្តៅខ្លួនដល់ហើយអឺកន្លះអើឡុងអើអីឥឡូវឈូដាស់មកតែនេះដល់ដៃមកទៀតទៅអត់មកឡើងឈូមកហើយច
ចាហើយអញ្ចឹងដូចខ្ញុំនិយាយចឹងអ្នកខ្លះក៏ទទួលគុណកំសាន្តណាដូចខ្ញុំចង់និយាយចឹងដូចអាលេចចង់និយាយចឹងយើងងុំតើរឿងហ្នឹងគឺធម្មជាតិធម្មតាមនុស្សណាក៏ធ្លាប់មានរឿងស្ដីចឹងដែរមិនថាខ្ញុំមិនថាអ្នកផ្សេងគឺមានរឿងស្អោះគឺមានរឿងស្អោះដូចអាលេចបាននិយាយអេអាលេចឯអតាឆ្នាំអាលេចអតាបាននិយាយចឹងគឺរឿងហ្នឹងគឺកើតមកពីធម្មជាតិពីណាគេមិនចង់ពីណាគេចង់បែងរឿងចឹងត្រូវអត់ធម្មតាគឺនៅមួយខ្លួនឯងធម្មតាឥឡូវរឿងនឹងបែកគ្នាចុះគឺខ្ញុំទទួលស្គាល់តែខ្ញុំអត់ខ្វល់ពីសម្ដីពីណាគេនិយាយទាំងអស់ធម្មតាហើយមនុស្សដែលគេផុសគេនិមិត្តគេបាត់ចម្រៀងគេនិមិត្តរូបខ្ញុំមកអីហ្នឹងខ្ញុំបាច់ខំធ្វើឲ្យក្តៅក្រហាយខំធ្វើខ្លួនឯងក្តៅក្រហាយខ្ញុំគឺសុខសប្បាយគឺខ្ញុំសុខសប្បាយសប្បាយខ្លួនឯងគឺសប្បាយចិត្តឥឡូវពងនៅអ៊ីអនណាលីនេះតាហើយចឹងសូមសួរត្រង់ចឹងក្នុងវីដេអូនេះគឺជាវីដេអូដែលប៉ិតឬមួយក៏ជាវីដេអូកាត់តដែរអ្នកស្រីអើវីដេអូនឹងមានវីដេអូមួយកាត់តមួយទៀតបោះប៉ិតប្រកាសតែមួយទៀតមិនមែននេះមួយទៀតកាត់តអញ្ចឹងវីដេអូនឹងគឺមានមនុស្សជនវាថាគឺមានជនខលខលយកមកហ្មងកាត់តមួយប៉ិតប្រកាសមួយអញ្ចឹងក្នុងប៉ិតប្រកាសនឹងក្នុងនោះមានរូបខ្ញុំមួយចា៎អូខេហើយឥឡូវមានแฟนខ្លះគាត់សំណពរឲ្យនាងខ្ញុំនេះគាត់មានแฟนខ្លះមកសំណពរនាងខ្ញុំថាចង់ឃើញសម្រាប់កញ្ញាលីតាថាតើគាត់នឹងមកអាឡុងមកអីមានមុខមាត់យ៉ាងម៉េចចានេះគឺជាមុខមាត់គាត់ផ្ទាល់តែម្ដងចាដែលមានសម្រាប់សោះស្អាតហើយតើកញ្ញាលីតាមានកូននោះទៅប្រហែលថាដែរដែលត្រៀមដាក់ឈ្មោះអាឡុងនឹងអីកើតនៅថ្ងៃមុខនេះចាបានប្រហែលថាឲ្យកូនធ្លួននោះដែលបានប្រកាសថាកូនឈ្មោះអាឡុងហើយស្រីឈ្មោះមីយោឥឡូវបានប្រហែលថាមុខផ្សេងកូនអាឡូតឯងអឺចាអូអត់ខ្លួនឯងមានស្ដីហើយគេអត់នៅកំមនេះគ្នាធ្វើអញ្ចឹងហ្នឹងមិនសាក់សាំសាឡាយប្រែខ្ញុំមកគាត់តែឃើញវីដេអូនោះខ្ញុំនឹកថាខ្លួនលៀបឆ្នាំអស់3ប្រទេសនេះងាត់ទៀតនៅដល់នេះឥឡូវគាត់តែខ្ញុំនិយាយនឹងអើអាឡុងឯតាន់ទីនេះឥឡូវក៏ហំពពៀលហ្នឹងចាអញ្ចឹងជួយឡាយជួយចែកដើម្បីឲ្យគាត់បានដឹងថាម៉ាក់អាឡុងមុខមាត់យ៉ាងម៉េចតើសម្ដីម៉ាក់អាឡុងគឺគាត់បាននិយាយម៉េចអ្នកមើលរហូតដល់17,000អ្នកនៅក្នុងរីត្រីគាត់តែម្ដងតែបានបែកគ្នារឿងម៉ាក់បោះអមៃជាមួយនឹងឲ្យបោះអាឡុងចាអូយទៅអញ្ចឹងហើយអញ្ចឹងនៅក្នុងថ្ងៃហ្នឹងលីតាបានមានអារម្មណ៍ថាបានបញ្ចេញពីយុបាខ្លួនឯងផ្ទាល់ទៅប្រាប់ទៅដល់ទូកអ្នកជំនាន់ហ្នឹងមានអារម្មណ៍ថាធូរចិត្តអីអត់ទេហើយក៏ចង់សំណពអ្វីទៅដល់ជូនដល់អ្នកដែលគាត់ប្រសពញូវភីតញូវអីម៉ែឡុងអើឡុងហ្នឹងអើយោអំតឹងឯហ្នឹងខ្ញុំមានអីយីច្រើនទេមានតែពាក្យបន្តិចទៅឥឡូវអីបងញ៉ាំអីយោឥឡូវមានពាក្យបន្តិចទៅចង់និយាយប្រាប់ឲ្យតាមឲ្យអ្នកទាំងអស់គ្នាក្នុង Friend Facebook ក៏អត់ 10k នេះបងមើល 10k ជាងហ្នឹងសូមពិភាក្សាទឹកខ្លួនឯងផងមុននឹងធ្វើអ្វីមួយមិនផុសអីមួយនឹងប៉ះពាល់ដល់អារម្មណ៍គេអត់ដល់ផុសផុសអីមួយនៅក្នុងទង្វើដែលយើងផុសអូខេយើងទទួលស្គាល់ផុសតែពេលមនុស្សខ្ញុំស្រួលទេតែកុំឲ្យទៅពេលថាយើងផុសជ្រុលពេកពេលខ្លះខ្ញុំអាចយករូបភាពដែលអ្នកឯងផុសរូបខ្ញុំបកកាត់បរិហាគេខ្ញុំបានយកលទ្ធភាពអាក្រាតអីចឹងចឹងណាតែខ្ញុំទទួលស្គាល់ថាចេះការធ្វើប្រហែលរបស់ខ្ញុំមិនបោះម្នាក់គេគឺការធ្វើប្រហែលរបស់ខ្ញុំធ្វើឲ្យបាច់ភ្លឺនឹងខ្ញុំឥឡូវទៅនិយាយថាមិនទេនេះចាអញ្ចឹងដូចអ្នកនរគ្នាបានលើកសម្លេងសម្ដីគាត់ហើយគាត់បាននិយាយថាអញ្ចឹងឈប់ទៅរឿងបបកោរៀងខ្លួនដែលតាមតែគាត់ធ្វើប្រហែលទូរស័ព្ទបានធ្វើឲ្យបាច់វីដេអូនឹងបែកសង្គម Facebook ខ្លាចទៅជារឿងអាមីហ្នឹងអាឡុងចាអញ្ចឹងហើយគាត់ប្រាប់ថាជាកំហុសរបស់គាត់ដែលគាត់ធ្វើប្រហែលដែលគាត់ទុកចិត្តនឹងខតយកវីដេអូគាត់យកទៅបំផុសជាសាធារណៈយកកាត់តក្នុងសង្គម Facebook ពីមិនតាមថាខ្ញុំទុកចិត្តគេពេកខ្ញុំទុកចិត្តមនុស្សជុំវិញខ្លួនខ្ញុំទុកចិត្តគេពេកហើយរត់ថាវីដេអូហ្នឹងគឺក្នុងនោះទុកចិត្តអ្នកជុំវិញខ្លួនខ្ញុំពេកចង់ធ្វើឲ្យបែកលាយចង់ចាប់ពីថ្ងៃតទៅខ្ញុំចង់ឲ្យអ្នកគ្នាថាចេះកុំទុកចិត្តមនុស្សឲ្យសោះជាពិសេសកុំទុកចិត្តមនុស្សឲ្យសោះមនុស្សដែលជុំវិញខ្លួនយើងកុំទុកចិត្តត្រូវខ្លាចឃើញហ៎អូអូយពូម៉ាក់ដល់ទីផុតឃើញហ៎ធ្វើបាក់ពូម៉ាក់គ្នាឯងនឹងបដាឲ្យឃើញហ៎ប្រែមានមិនដាអាណាឆ្ងាយមានតែពូម៉ាក់គាត់នឹងឯងជឿ
យើងធ្វើឲ្យមួយគុំຕົកចិត្តមិនដឹងចាសូមបែរតែពេលខ្លះបងប្អូនមិនຕົកចិត្តខ្ញុំចុះតម្រាំតែ best friend អ្នកដតៃគេចង់សម្លាប់គេចង់ចាក់កពីយើងឯណាគេចង់ជាន់ប្លែកយើងឯណាក៏បានដែរអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនឈប់ថតពីអាពាកអាមីអាលោកនៅបន្តទៀតទៅពីព្រោះថ្ងៃនេះសម័យខ្លួនរបស់គាត់បានចេញមកបកស្រាយហើយបាននិយាយអស់ហើយថារឿងនេះគឺគាត់កាត់ឡើងឲ្យស្វែងប្រហាក់របស់គាត់ចាហ្នឹងហើយអញ្ចឹងបាទអាចនិយាយនៅសំណុំពោលថាជាសង្ឃឹមថាពាក្យអាឡើងអំបីនេះឈប់ទៅផ្អាទៅកុំយើងដើម្បីជួយសង្គមយើងតែជួយសារអ្នកក្រីក្រអ្នកអីមានរឿងដូចភ្លើងឆេះនឹងអីមានរឿងឬក៏រឿងដែលនិយាយថាជួយពិការអ្នកក្រីក្រតាមអីជាងជួយសារឲ្យមានន័យជួយសង្គមកុំសារឬអបញ្ញោយរឿងអបញ្ញោយចឹងចឹងឃើញរឿងចឹងចឹងរឿងអីចឹងសារឲ្យសារបើរឿងសង្គមអត់មានអ្នកជួយសារសោះថាអត់ចាអូខេថើចុះអំបីអចឹងមកអំបីអស់អីត្រូវនិយាយនៅមកអំបីអស់អីត្រូវនិយាយនៅគេហៅមកអឡុងអាឡុងអីត្រូវនិយាយនៅតើដល់អ្នកគេហៅមកអឡុងគ្រប់ទីចឹងអូ my god និយាយអរគុណច្រើនណាមកអឡុងមកអំបីដែលបានចូលមកបកស្រាយណាអរគុណច្រើនអរគុណច្រើនដល់គ្នាឡើយអរគុណច្រើនសុខសบายលែនណាអញ្ចឹងដូចខ្ញុំនិយាយចឹងគឺបានឆ្លប់បញ្ជាក់ថាគឺវីដេអូហ្នឹងសូមបញ្ជាក់ម្ដងទៀតពីសម្ដីនេះខ្ញុំផ្ទាល់តែម្ដងចាជា like ជា share គឺវីដេអូម៉ាក់អឡុងហ្នឹងគឺគាត់បានបែកធ្លាយលើអាក្រាឯគូរបស់គាត់ផ្ទាល់តែម្ដងចាប្រធានបាត់អឡុងនិងអាមេគឺដោយសារតែការរួមភេទហ្នឹងគឺគាត់បានប្រាភាសាថាប្រសិនបើបងមានកូនជាមួយអូនជាមនុស្សប្រុសគឺអូននឹងយកដាក់កូនហ្នឹងឈ្មោះអឡុងប្រសិនបើបងគេជាមួយអូនមានកូនទៅជាមនុស្សស្រីអូននឹងដាក់ឈ្មោះថាអមៃចាអញ្ចឹងហើយវាជាការនិយាយបោះអ្នកមួយនិមួយការយើងការគេជាមួយគ្នាឯជាមួយគ្នាយើងថតអីវាជារឿងធម្មតាទេដើម្បីឲ្យអាចយើងឆ្លាញ់គ្នាទៅខ្លាចអីតែណាស់តែមិត្តភក្តិរបស់គាត់យកវីដេអូគាត់ទៅបង្ហោះជាសាធារណៈចាអញ្ចឹងហើយអ្នកដែលគាត់បានផុសហ្នឹងចាព្យាយាមឈប់ទៅណាប្រយ័ត្នតែគេចាប់បានប្រយ័ត្នវើយចាណាស់ដូចខ្ញុំនិយាយចឹងការរួមភេទរបស់មនុស្សម្នាក់ៗតែតែចង់ហើយសូម្បីតានាងខ្ញុំហ្នឹងក៏ទ្រាំបានដែរដល់ថ្នាក់ប្តីគេលះហៀតមាត់ friend សូម្បីតាតាកោះដងចិត្តផ្ទះខ្ញុំអាយុ70កែទីងតលីងទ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 ីងអត់គ្រប់ទង់ជាតិសោះកែមកឆ្វេងឆ្វេងកែស្ដាំស្ដាំនឹងខ្ញុំមានអារម្មណ៍ចាចុះតម្រាំអានេះដៃគូចាដៃគូគេស្រឡាញ់គ្នាហើយដៃអនាគតស្វាមីគាត់នឹងចាមិនមែនជាប្រជាជនខ្មែរទេចាគឺជាប្រជាជនអនិកជនមរូបផងដែរចាអញ្ចឹងអនិកជនគឺគេមិនដៃខ្វល់ហើយគេស្រីគេស្រឡាញ់អីចាជារឿងធម្មតាប៉ុន្តែដូចមានខ្ញុំនិយាយចឹងថានៅលើលោកនេះគ្មានអកំបាំងទេបើយើងមិនធ្វើប៉ុន្តែលើគាត់ធ្វើគឺគាត់បានទទួលស្គាល់ថាគាត់បានធ្វើអ្វីដាក់ឲ្យទៅទុកចិត្តអ្នកណាម្នាក់ចាអញ្ចឹងហើយអ្នកនរអគ្នាឈប់ទៅណារឿងអាឡុងអាមីគឺដឹងហើយគឺបានដឹងលឺហើយថារឿងអាឡុងអាមីគឺជាវីដេអូធ្លាយបាច់នៃការលើក្រែជាមួយនឹងដៃគូរបស់គាត់ផ្ទាល់តែម្ដងចាចាចឹងកុំអត់ច្រងល់អញ្ចឹងកុំអត់ឆ្ងល់អ្នកខ្លះគាត់ឆ្ងល់បាទអញ្ចឹងនៅតែឆ្ងល់នៅតែល្បីទៀតអញ្ចឹងតោះតែខ្ញុំនេះឡាយអញ្ជើញគាត់មកនិយាយនៅក្នុងរូមខ្ញុំហ្មងអញ្ជើញនៅក្នុងការឡាយរបស់ខ្ញុំហ្មងបានគាត់ដឹងហ្មងតែសំខាន់ណាស់នាងខ្ញុំមករឿងប្រុសភ្លេចបានទេពុកម៉ែបងប្អូនគេមានគូគេចង់ថតណាស់ស្មាមានក៏បានអីក៏បានឯនេះអ្នកឈឺចាប់5រៃរត់ប្រោះរស់ស្នេហាស្នេហ៍ហឺមិនបានដូចគេសោះមិនបានថតវីដេអូថតអីសោះហើយខ្ញុំមិនបានដេមិនបានអីនឹងផ្សះកដាដូចគេទេអញ្ចឹងហើយអ្នកទាំងអស់គ្នាណាកុំស្អប់ខ្ទើយកុំស្អប់អីណាចាឥឡូវនេះខ្ញុំសូមនិយាយជាស្ថាពរតែម្ដងចាប្រសិនបើបើកធ្លាយវីដេអូ APA ផែទាំងអ្នកទាំងអស់គ្នាសូមតោដល់សម័យក្រុមតតែម្ដងចាគឺលីតាគឺគាត់ជាដូចខ្ញុំអញ្ចឹងប៉ុន្តែគេហៅថាជាស្រីសុបាត់ទៅហើយចាអញ្ចឹងនេះខ្ញុំមិនមែនថាហែកគេអីគាត់ទេចាសូមមិនលើករៀមដៃដុតមិនថាខុសទៅដល់ប្រពៃណីខ្មែរយើងអីទេគាត់ឥឡូវនេះគឺគាត់បានទៅជាមនុស្សស្រីបាត់ទៅហើយគាត់មាន
គេថាប្រដាប់ភេទប្រដាប់អីទៅជាមនុស្សស្រីអស់ទៅហើយអញ្ចឹងដូចនេះខ្ញុំនិយាយដដែលដែរអញ្ចឹងចាកុំធ្វើការរើសអើងខ្ទើយចាកុំធ្វើការមើលងាយខ្ទើយសំខាន់គឺលីតាសម្រាប់ខ្ញុំនេះក៏មិនអាចស្មើនឹងបាត់ជើងគាត់បានព្រោះគាត់គឺទៅជាមនុស្សស្រីទាំងអស់មើលសឹងតែមិនដឹងចាហើយត្រូវចាំទៀតប្រោះរាមរាតាក់គេគេមិនយកដែរកុំអាចថាអូបែកឃ្លីវីដេអូនោះសង្ស័យមីនឹងវាអះអាងពីអាតវិកាយទៅដាក់ឌីកមិនណាក៏បានអត់ទេចាខ្មែរយើងគេមិនយកផងគេយកសត្វតអ្នកឡោកស្រុកក្រៅស្រុកអីបំណាក់តែគេកែដូចជាស្រីស្អាតហើយស្មាតអ្នកមកមកមកយកគេគេយកអត់ទេចាអញ្ចឹងឥឡូវគេមានសង្សារគេនៅប្រទេសចិនហើយចានិយាយតាមការប៉ັດពីព្រោះអីប្រទេសចិនចាគេចូលចិត្តអញ្ចឹងអញ្ចឹងដែរអញ្ចឹងហើយកុំធ្វើការរើសអើងខ្ទើមើងងាយខ្ទើចាអត់ទេសំខាន់គឺគេចង់ថតពីព្រោះអីបើសម្រាប់នេះខ្ញុំវិញអ្នកទាំងអស់នេះបើខ្ញុំជីគាត់ខ្ញុំក៏ហ៊ានបង្ហាញដែរពីព្រោះខ្ញុំមានរូបរាងស្អាតខ្ញុំមានខ្លួនស្អាតខ្ញុំអស់ភាពមនុស្សផងនៅក្នុងខ្លួនហ្នឹងរឿងអីខ្លាចអីនឹងបញ្ចេញត្រូវហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំនិយាយត្រូវអត់ស្រីខ្លះស្មាបានចំណិតគាត់ហើយអត់បានទេសូម្បីតែខ្ញុំសុំចោះចាញ់ដែរសម្រាប់ខ្ញុំប្រៀបមួយគាត់បានតែ 10% ទេគាត់ 90% ពីព្រោះគាត់អស់ទៅហើយខ្លួនឯងស្អាតតែអស់អ្នកមិនដឹងមើលសូមអធិស្ឋានណាសម្បីខ្លួនស្រីអត់ទេអញ្ចឹងគាត់មិនសូវខ្មាស់គេហ្មងពីព្រោះគាត់ជាមនុស្សប្រុសដែលខ្លាចខ្លួនទៅជាមនុស្សស្រីហើយស្បែកគាត់ស្អាតមិនមានស្នាមរនាអីមិនខ្លាចនឹងបញ្ចេញសម្រាប់ខ្ញុំគាត់ខ្លាចបញ្ចេញដែរតែបបាក់មកក្តិនអាចសិតសវ៉ាសិតស្រែងសិតកាក់ល្មោះអានឹងផោះទឹកជេរចុយម្លាយអានេះអត់ទេចាអញ្ចឹងប្រយ័ត្នណាអារឿងយកទៅផោះគេហ្នឹងគេអាចមានសិតប្តឹងយើងបានពីព្រោះជាសិតបោះបកូននៅលើក្រែចាសំខាន់វីដេអូហ្នឹងគឺមិត្តភ័ក្តិរបស់គាត់បានយកទៅបង្ហោះបន្តចាអញ្ចឹងជួយ like ជួយ share ដើម្បីចែករំលែកវីដេអូនេះផ្ទាល់តែម្ដងគាត់ថាខ្ញុំចង់ប្រាប់ថាជីបនេះខ្វះប្រំបានទេសម្រាប់នេះខ្ញុំផ្ទាល់តែម្ដងចាអញ្ចឹងអ្នកទាំងអស់នេះគិតអីគិតទៅបើរឿងប្រុសនេះខ្ញុំខ្វះបានមកបើសិនថាលើលោកនេះខ្វះមនុស្សប្រុសគឺខ្ញុំស្លាប់តាមមនុស្សប្រុសដូចគ្នាតែម្ងខ្ញុំមិនរស់នៅទេខ្ញុំមិនរស់នៅជាមួយមនុស្សស្រីច្បាស់ខាតឃើញទេស្រីស្រីដូចគ្នាខ្ទើខ្ទើដូចគ្នាឃើញអត់ទៅធ្វើបាបគ្នាយកវីដេអូគ្នាយកទៅស្យ៉ាបន្តយកទៅបង្ហាញទៀតអីក៏ថោកទៀតម្ល៉េះថ្ងៃខ្ទើដែរតែថ្ងៃខ្ទើមិនស្អាតដូចគេទៅដឹងហងមិនខំប្រឹងជីជន់ទម្លាក់អ្នកដតៃឡើងតាំងខ្លួនឯងថ្ងៃកុំត្រូវចាំថាចេះលីតាគេស្អាតណាស់ម៉ែមីកំមៃម៉ែអឡុងនោះស្អាតខ្លាំងណាស់អញនិយាយមែនស្អាតអឺម៉ែស្អាតនិយាយធំងស្អាតអឺម៉ែអកប់ហ្មងហឹងួរបាយស្មាតទៅធ្វើប៉ុណ្្នឹងគេខ្លាចអត់ទេគេទៅតែល្បីថែមពីព្រោះអីគេស្អាតគេអត់មានចេញមកប្លុកប៉ុនកោដៃបាស់ដូចថ្ងៃសង្ស័យម្នាក់យកទៅផានសម្លុះក្តោមិនតាន់កែទៅដឹងអឺសង្ស័យប្រោះវាយសិចមួយថ្ងៃក្តោថ្ងៃប្លុកប្លាប់វាយខ្លួនថ្ងៃខ្លួនឯងទៅដឹងបានថ្ងៃទៅចំណាយគេកាត់ចោលអស់ភាសាអីគេមានលុយនិយាយមែនជីវិតលីតាខ្ញុំសូមសរសើរគាត់ខ្ញុំស្គាល់គាត់ខ្ញុំមែនតែសារឲ្យ friend ការរស់នៅល្អឡានមានជីផ្ទះវិឡាមាននៅទៅអត់ប្រើសិត brand តែខ្ញុំមិនខ្វល់ថាការងារគាត់ធ្វើអីមិនខ្វល់ខ្ញុំអត់ខ្វល់តែសំភារៈប្រាប់ប្រាស់របស់គាត់ឃើញមានចំនួនថតបានដូចគាត់ទេហើយសំខាន់គឺមើលអត់ដឹងទៀតចាអញ្ចឹងហើយគឺអ្នកណាល្មមចាកំប៉ះគេសំខាន់ដូចស្រីស្រីចង់អានខ្ពើមពីខ្ទើយនោះណាខ្ទើយអីគេនាំគ្នាแชร์ផុសពេញ Facebook ជ្រួលជ្រាបជាមួយនឹងខ្ទើយចៃគ្នាអាគេដាក់អញ្ចឹងណាខ្ញុំអានតាមខមមិនទេណាប៉ុន្តែមានថ្ងៃដែលមើលក្តិតខ្លួនថ្ងៃថាក្តិតថ្ងៃល្អជាងគេអត់ថ្ងៃស្រីនេះគេប្រុសសោះគេមានក្តោមានអីគេកាត់ចោលអស់ស្អាតជាងថ្ងៃមួយថ្ងៃអញ្ចឹងស្រីស្រីខាងសពពួកអាខ្ទើយចៃគ្នានោះមើលណាគេខ្ទើយមែនអូនគេខ្ទើយស្អាតជាងណាទៀតស្រីកប់ខ្ញុំសុំទៅសាមកសម្រាប់ខ្ញុំយកទៅព្រៀកមួយគាត់ 10% និយាយសិនអត់បានស្មើប៉ុនគាត់ស្អាតហ្មងអាយនេះឃើញនេះចង់ទៅឲ្យអឡុងសល់ដែរតែអឡុងសល់សោះមកទៅហ្នឹងឯងរកអឡុងដេដែរសត្វតើអីណាក្នុងវីដេអូអេអត់ឲ្យបងចាំអូនទៅ
ពោះពោះបាច់ពពុះមកលើហើយអត់បាច់ពពុះមកអូនខ្ញុំនិយាយតប្រឹងនិយាយតតាំងអាចដេកលក់អូនខកមកពីដេកក៏នៅតែខ្ញុំនិយាយដែរអូននិយាយតាមការប៉ិនមើលរឿងនិយាយមើលឲ្យចាញ់គេអូននិយាយចាញ់ហាច់មកចោះឈប់ទឹកខ្ទើស្អែកកាយប្រពន្ធអនឯងមើលទៀតអូនបើថាចង់ខ្ញុំនិយាយញុកញុកខ្លះតណៃស្ដាប់មិនតន់យល់ឡើយបើប្រឹងស្ដាប់មិនចេះប្រែឡាដល់ឡងជាមួយណាជាមួយមីខ្តាអូនដែរសំដីបានណាបើសិនតែខ្ញុំនិយាយចាញ់ដល់ខ្ញុំនិយាយដដែលណាចឹងខ្ញុំហាច់មកខ្លួនឯងចោះឈប់ទឹកខ្ទើស្អែកកាយប្រពន្ធអនឯងមើលទៀតហេអូនចង់អាប្រភេទមិនអូនយោយោយោយាយាយាប៉ុកម៉ែបងប្អូនលោកយាយលោកតាណាកុំណាំនំកាន់កូនងាយកណាប់តាក់ថាវីតាមីនអាវីតាមីនអានៅម្ដុំវត្តភ្នំសម្បូរសត្វស្វានៅលើដើមឈើបែកមេឃសាខាឲ្យមានលិលកាធំអចារទីនោះអូយមៃក្រាតអូតែនិយាយតាមការប្រឹងមីខ្លាស្អាតណាអូយមីនេះស្អាតមែនតែនិយាយតាមការប្រឹងអ្នកបែកញើសលោកជោកអ្នកហ្វ្រេណហើយប៉ិនប៉ិនខ្រក់ញើសព្រោះឥឡូវមានប្រាំងក្តៅហ៎អូអញដាក់បញ្ហាសិនអឺឡាយដាក់បញ្ហាចេះហ្មងអាក្តៅក្តៅលឹមលឹមឃើញទេគាត់តែនិយាយរឿងឲ្យអាឡុងម៉ែមីកំមៃបែកញើសលោកជោកបែកតែហ្វ្រេនចាអញ្ចឹងដូចជារឿងនឹងណាយើងមើលទៅណាដូចជាអារឿងវីដេអូដែលគាត់បែកគ្នាយើងសុំពិភាក្សាបន្តិចចុះចាក្នុងនាមខ្ញុំជាអ្នកសម្ភាសន៍ដូចមិនមានអីរូរៀនទេកាយវិការឃើញក៏មិនច្បាស់អឺគ្រាន់តែជាសំឡេងហើយអញ្ចឹងទៅមើលតើដូចជាសំណោចមួយខ្ញុំមិនមើលតើដូចវាក្តៅរូរៀនទេគាត់ថាខ្ញុំមើលម្នាក់លីតាមិនគ្មានអារម្មណ៍ទេព្រោះស្រីដូចគ្នាតែបើមើលឲ្យអាឡុងអាចអឺមើលអាឡុង3ដងខ្ញុំបាច់ឈឹកឈើដាត់រត់ចូលបន្ទប់ទឹករត់ចូលទៅអីចូលទៅមួយទឹកព្រោះក្តៅខ្លួនទៅទីថាខ្ញុំរត់វាយដៃវាយអីអត់ទេ friend អើយអឺមើលតើដូចជាការអស់សំណោចមួយហើយបងអើកូនប្រុសអូនដាក់ឈ្មោះអាឡុងកូនស្រីមកអូនដាក់ឈ្មោះម៉ៃថាអត់មានអីអត់មានអីបាយឃ្លីស្អីទេគាត់ដូចជាការកំ pl ាយមួយចឹងចឹងអ្នកទាំងអស់គ្នាឈប់ទៅជាកិត្តិយសអ្នកដតៃសួរថាអ្នកដែលគាត់ like គាត់ share អីនឹងគាត់យកទៅចែករំលែកសួរថាអ្នកទាំងអស់គ្នាដែររួមភេទអត់បើថាមិនដែររួមភេទមកផ្ទះខ្ញុំខ្ញុំដាក់កៅយឹតឆ្លោះក៏មកកហកខ្ញុំដូចវីដេអូបាយឃ្លីនៅក្នុង Facebook គេដាក់ TikTok អីហ៎មិនប្រកាសថាប្រុសក្តោកលិតក្តោមិនប្រកាសថាប្រុសក្តោអត់កលិតថាប្រុសនឹងស៊ីនទេខ្ញុំមិនជឿទេបើសិនបើបងឯងមិនអឺអារិទ្ធមើលវីដេអូគាត់និយាយចេះអើមើលបងបើបងឯងមិនដែរថតដេកមិនស្អីមិនណាបងឯងថតក្តោបងឯងផ្ញើខ្ញុំមើលមើលអឺអាចបើសិនបើក្តោបងឯងកលិតតែមានថាបងឯងដេកមិនស្អីហ៎តែបើសិនបើក្តោបងឯងណាមិនទូបីក្តោបងឯងមិនកលិតក៏ខ្ញុំមិនជឿថាបងឯងនឹងស៊ីនដែរហាវាទៅជាក់វិញចាអញ្ចឹងបើខ្លួនឯងធ្លាប់រួមភេទដែរប្រយ័ត្នវើយប្រយ័ត្នអាណាភ្នំទៅរំលោភទស្សនៈតែគេដាក់កាមេរ៉ាគេយកផុសវិញមិនដឹងខ្លួនសំមុខប្រយ័ត្នណាប្រយ័ត្នកម្មមានប៉ាត់បើថាថាផុសទេថតអីទេអាផុសទេថតអត់អីទេខ្ញុំអត់កាន់ជើងទេអានឹងយកផុសលេងផុសអីចឹងអាហ្នឹងជឿនឹងធម្មតាតែអ្នកយករូបគ្នាទៅកាត់តខុញមកឡាកឡាឡាច្បាស់ដោយលោកខែចេះអឺដាក់បတ်ចម្រៀងអាកុំប្រហលដាក់ឈ្មោះឡងកុំស្រីណោះដាក់ឈ្មោះម៉ៃអល្អទេប្រយ័ត្នខ្លួនឯងនាំដៃគូទៅអូតែណាគេដាក់អូគេដាក់កាមេរ៉ាបានប្រយ័ត្នជាប់ថប់មកខ្លួនឯងគេដាក់ពេញ Facebook ប្រយ័ត្នប្រងខ្លួនកម្មមានប៉ិតណាជារឿងបបកុលសំខាន់ទោះបីជាគេអស់ប្រមចាររៃមុនការប៉ុន្តែគេខ្លួនគេជាមនុស្សប្រុសគេចង់ធ្វើមិនក្បាលណាឲ្យតែគេរកដៃគូឬតែគេស្រឡាញ់រកដៃគូឲ្យតែថាគាត់ថាសុខស្រួលក្នុងឆាកជីវិតគេគឺគេអត់ខ្វល់លេចយល់ឡាត់ហាហាឥឡូវសំខាន់នេះមានអ្នកឡាយក្តៅខ្លួនដាក់បញ្ហានេះ friend អូយនេះឥឡូវឡាយទូដាក់បញ្ហានេះក្តៅពេកបែកញើសប៉ិនប៉ិនក្របបូននៅពេលដែលខ្ញុំមើលវីដេអូម្នាក់ស្រីហ្នឹងដូចខ្ទើយកែផែនអញ្ចឹងហាហាចេតាអញ្ចឹងឯងអ្នកទាំងអស់គ្នាឈប់ធ្វើការវាយប្រហារគាត់ឈប់ធ្វើការជេរគាត់ឈប់ទៅណាបង្ក្រាបរឿងហ្នឹងពីព្រោះរឿងហ្នឹងបែកគ្នាតាំងរយៈពេល6ខែមុនប៉ុន្តែវាមិនខ្លាំងដូចឥឡូវហ្នឹងឥឡូវគឺបែកគ្នាខ្លាំងសម័យខ្លួនក៏ប្រាប់ថាវីដេអូហ្នឹងគឺបែកតាំងពី6ខែមុនមកហើយតែឥឡូវតាំងតបែកគ្នាឥឡូវខ្ញុំទៅតែចូលមើលអត់សិតដឹងរឿងហ្វាត់ចង់ធ្វើថាមូលហេតុអ្វីបានមានវីដេអូស្រីពីរអ្នកអញ្ចឹងអូនហើយអូនឯងពួកប្រាំងខ្ញុំនិយាយតាមការពិតខ្ញុំនិយាយចោះប្រាំងគេមានពាក្យថា plan à trois គឺគេចិត្ត3អ្នកអូននិយាយសិនចង់ឲ្យខ្ញុំនិយាយគឺខ្ញុំនិយាយ
ប្រាងគឺមានមួយមានន័យឈ្មោះថា plan à trois មានន័យថា three in one ជាចំណងចំណុចចិត្តរបស់គេអូនសុំបីតនៅសក់ប្រាងណាប្តីមួយប្រពន្ធរៀបការហើយប៉ុន្តែប្តីចង់ឲ្យប្រពន្ធចង់ឲ្យប្តីមានអារម្មណ៍អូនទៅហាស្រីម្នាក់មកដេកលេងទាំងបីអ្នកចូលគ្នាអូនចង់ការស្រីទី6ផង1ផង1ស្រីទី2អូនអានឹងជារឿងរបស់គេអូនសិតរបស់គេអូនគេស្រឡាញ់គ្នាមិនស្រឡាញ់គ្នាគេចង់ធ្វើអីធ្វើទៅរឿងរបស់គេគ្រាន់តែយើងឈប់បន្តទៀតទៅអូនវាមិនល្អទេជឿខ្ញុំទៅចេះដឹងរឿងគេពេកច្រើនដឹងច្រើនខុសច្រើនទេអូនជឿខ្ញុំមកយើងធ្វើប្រលងងល្អជាងសំខាន់គេបានបកស្រាយចេញពីមាត់គេឲ្យគេបានអស់ចិត្តដូចគ្នាឲ្យគេបានដឹងបានបានលឺបានស្គាល់មុខម៉ាក់មាត់មាត់ម៉ាមិនដែរម៉ាក់អើឡងដែរកុំឲ្យគេឃើញឲ្យឃើញមុខមាត់ផ្ទាល់ចឹងវាយ៉ាងម៉េចជារឿងរបស់គេអូនសិតរបស់គេអូនអូនអាចមើលទេចុះគេក៏ចង់ផ្លាស់ប្ដូរអារម្មណ៍ដូចក្នុងរឿងត្រង់ស្វីណៃឃើញទេ5 6អ្នកដាក់តូមគុំគ្រួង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 បាយអាចលន់ណាឃើញទេអូនអាចដែរមើលសោះហើយចាឥឡូវខ្ញុំសង្កេតតាពុកមុនហ្នឹងខ្ញុំនិយាយថាប្រសិនបើអ្នកទាំងអស់គ្នាមិនដឹងរឿងអាមៃហើយជាមួយនឹងអាឡុងគឺអ្នកទាំងអស់គ្នាមិនទាន់សម័យប៉ុន្តែមិញអ្នកមើលជាង10មើលអត់ម្នាក់មើលជាង10000អ្នកខ្ញុំគិតថាអ្នកទាំងអស់គ្នាបានច្បាស់ជាមនុស្សទាន់សម័យបានដឹងយកច្បាស់ហើយគឺរឿងអាឡុងនិងអាមៃចឹងគឺឡែនមានមន្ទោសង្ស័យទាំងអស់គ្នាចាស្បៃនឹងខ្ញុំអាឡែមក្តត់ឆាតាហ្វូគេអូនណាអូនបងសំហួរទីមើលអូនបងឃើញអានូវហ្វីតគេបើថាអាឡុងនិងអាមៃនឹងស្អីគេអូនបាយគេថាចាយចាយមានផ្ញើព្រោះចាញ់អាយដលខ្ញុំខ្ញុំខ្លាចតែផ្ញើទៅចាញ់ឡាយជេខ្ញុំអីថាអត់ទេអូតលឺអារឿងអាឡុងរឿងអាមៃមិនថាអូចាយទូប្រអត់ទូស្រីកំសត់ណាចាយទៅទូប្រុសធ្វើបាបហ៎ជួយរឿងអីគេអូនខ្ញុំមិនដឹងមិនក៏គេមិនដាក់ផុសវីដេអូអីចូល Facebook ខ្ញុំចង់ឃើញរឿងអាឡុងអាមៃនឹងវាលេងយ៉ាងម៉េចដល់តែពេលហើយគេផ្ញើមកគាត់អូអាហ្នឹងអាឡុងអាមៃខ្ញុំមានថាអីអង្គុយសើចកង្កៀងហើយយ៉ាប់ដល់ហើយអាឡុងអ្នកអាឡុងខ្ញុំអឡងនេះសត្វតដេកអាដេអីអសត្វតដេសាកដាដេអីឡើយខ្ញុំហាយកអាចង់អើឡងដេឲ្យដែរចានិយាយត្រូវខ្ញុំគនត្រមែនអត់ចេះ3 in 1ចេះតែកហៅអីអូនមិនថាខ្ទើមិនថាអីយីអូនគឺគេហៅថាធ្វើឲ្យមានអារម្មណ៍ទៅដូចជាអូនឯងចឹងខ្ញុំយល់អស់ហ្មងយល់ហិងអាភាពដូចអូនឯងកំពុងតែរួមភេទមួយដៃគូចឹងប៉ុន្តែដៃគូម្នាក់ហ្នឹងគឺគាត់ចាំមើលអូនឯងតែកាលណាគាត់មើលអូនឯងគឺគាត់រោរៀគឺគាត់ចំណាយគឺគាត់មួយម៉ាក់គឺគាត់ចង់កឹបកឹបដែរគឺមានអារម្មណ៍រៀងខ្លួនស៊ីទៅស៊ីមកអានេះខ្ញុំនិយាយអោះកុំឲ្យមានចំមិនទៅសង្ស័យអូនគេថា4 in 1គេភាគច្រើនប្រាំងគេថា plan à trois មានន័យថា3អ្នកក្នុងពេលតែមួយខ្ញុំមិនដឹងថាអូនឯងធ្វើអីលឹកក្តិតអាចជួអាចអីចឹងខ្ញុំមិនដឹងថាគេហៅប្រាំងថា plan à trois 3ក្នុងពេលតែមួយចាហ្នឹងបងឯងចូលចិត្តចង់ផ្លាស់ប្ដូរអារម្មណ៍អូនចាចាពូកែនិយាយមែនចាជិះឡាជិះសៀចាចាសម្រាប់អ្នកដែលគាត់ចង់បានស្បែកស្អាតឬសមរលោសចិនពីការក្នុងសាច់ចាកុំភ្លេចថ្នាំ The Power of You ที่បាយផលឡើងតាជិះថ្នាំញ៉ាំជួយធ្វើស្បែកយើងស្អាតឬសមរលោសចិនពីការក្នុងសាច់បបាក់សាក់សាំនៅលើដងខ្លួនបើអ្នកទាំងអស់នេះចង់ដឹងពីរបៀបញ៉ាំអាចចូលមើលនៅលើ profile ដែលខ្ញុំបាន line មកសើមិញហ្នឹងណានិយាយពីលេខទូរស័ព្ទនិយាយពីគុណប្រយោជន៍នេះតើអ្នកអាចចូលមើលបានណាថ្នាំស្អាតបងខ្ញុំចាគឺមាន100គ្រាប់នៅក្នុងហ្នឹងចាចាំផ្ញើរឿងនឹងឲ្យខ្ញុំហើយអត់ផ្ញើអូនអត់ចែកតម្លៃតទៀតទេអូនអត់ចែកតម្លៃតទៀតទេណាបើណាប្រយ័ត្នតែមិត្តភ័ក្ដិអនឯងធ្វើស៊ីអនឯងយកទៅផ្ញើអនឯងគេប្តឹងមកអត់ដឹងទៅវើយញាក់ហ៊ានផ្ញើទៅខ្លាចម្នាក់នឹងក៏ប្តឹងខ្ញុំអីវិញជារឿងរបស់គេសបបកុលទេបើខ្ញុំអត់សាច់ដែរនឹងខ្ញុំរួមភេទជាមួយប្រុសដែរហ្នឹងខ្ញុំសតាឲ្យមួយតាយកទឹកសឹកអត់ថ្មញសឹកថ្មញមីអីហ៎ម្ដង5000ម្ដង10000ម្ដង2500វាទឹកសឹកទៅតាមខ្លួននឹងយើងខ្លាចធំខានខ្ញុំផ្ញើអីអនឯងហ្នឹងខ្លួនខ្ញុំវាអត់សាច់ដែរហ្នឹងតែលាវជួយមិនបានណាស្អាតណាស់ចតាខ្ញុំទើបតែដឹងថាអាឡុងនឹងអាមៃអីគេនៅពេលដែលចាយនិយាយចឹងបាត់ចង់ដឹងទៀតអូនហើយពេល
ឈប់ទៅឈប់បើហោះឈប់អីទៀតទៅពីព្រោះវាឥឡូវវាបានបែកខ្ជិលលក្ខណៈជា public claim មានអ្នកចង់ដឹងហើយអញ្ចឹងខ្ញុំ line ហ្នឹងគឺល្អបំផុតអ្នកទាំងអស់គ្នាជួយដាក់បេះដូងម្នាក់មួយម្នាក់មួយមកបើមិនអញ្ចឹងណាវីដេអូនៅតែចែករំលែកតតតាម Messenger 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 ម្នាក់ម្នាក់ផោអាម៉េចឆាតទៅសួរគេបូករួមទាំងខ្ញុំដែរឆាតទៅសួរគេអញ្ចឹងគឺឥឡូវបាននិយាយអស់ share លក្ខណៈជា public share ឲ្យគេបានឃើញគឺគេឡើងចាប់ដឹងចង់រឿងអាម៉េចហ្នឹងហើយគឺគេឡើងផោឡើងអីទៀតពីព្រោះគេបានសັບផ្សាយចេញពីវីដេអូខ្ញុំហ្មង10000អ្នកមើលមែនសម្រាប់ຕົកដល់ថ្ងៃស្អែកខាងស្អែកអ្នកមើលដល់ប្រហែលអ្នកអញ្ចឹងគឺគេលេងចង់ដឹងចង់រឿងអ្ហ្មងហ្នឹងហើយចាជួយលេចជាសៀខ្ញុំធ្វើអញ្ចឹងគឺល្អពីព្រោះខ្លាំងពេកផលផលអ្នកស្អែកគាត់ទៅ friend នេះផលឡើងចង់2000អ្នកបាត់ហើយហ្នឹងហើយណាគេសៀតណារូបភាពពាក់មិនតានរូបភាពអើឡុងនៅរូបភាពម៉ែមីកំៃអីពេញហ្នឹងទៀតឥឡូវរឿងនឹងបែកគ្នាគឺចប់សំខាន់សម័យខ្លួនគេគឺគេអត់ខំអត់អីក្នុងហ្នឹងហើយយើងទៅធ្វើអីសម័យខ្លួនគេគេអត់ខ្វល់ក្នុងហ្នឹងគេមិនមែនមនុស្សស្អីប៉ាត់ក្នុងហ្នឹងចឹងបាក់ជាអូនអត់ល្អមែនណា friend ខ្ញុំនិយាយត្រូវអត់មិននិយាយត្រូវសំបេះដងឡាក់សៀឡាក់សៀដើម្បីឲ្យក្មេងតូចក្មេងធំចង្ការគ្នាមើលចឹងទៅគ្នាក៏ក្តៅខ្លួនក៏ហត់ហាយទៀតទៅការជាការរំលោភសម្លាប់ចាក់សម្លាប់ទៀតអឺអានេះវាអាចទៅជាអញ្ចឹងបានទៀតណា friend អាបើផាអាឡងណាមីស្អីគេទៅបងសុំផ្ញើខ្ញុំមើលតិចមក inbox បងអាឡងណាមីស្អីគេបង inbox inbox ចេញបុកឡាផ្ញើវីដេអូទៅគ្នាអមហាមណាមណាសាស្អែកឡាខាងស្អែកចុះខ្សែលាន់ពីបាត់រំលោភចាក់សម្លាប់កាក់ចិត្តខាងឯងវិញរំលោភគោរំលោភឆាតឃើញគេទេអានោះអត់អាណារំលោភទៅរំលោភគោគាត់ជាប់គុកទៀតបើថារំលោភមនុស្សជាប់គុកវាមិនអីតានេះរំលោភគោគឺគេចាប់គោគុកទៀត3នាក់5ទៅ11 6ទៅ11 9ទៅ11 3នាក់វាទៅរួមរំលោភគោទៅមកក្បាលនោះហើយមីគោនោះក៏មានសំណាងដែរហងអញនេះអញខំនេះដែរគ្មានបានអីតានតិចសោះមីកូនវាមានចំណុចតាក់ទាញត្រង់ណានេះអឺកុំមកស្អីផ្សាយនិចកម្មសិចអផ្សាយអីក្នុងហ្នឹងណាអូនណាឡាយចិត្តតាណាអាចដកអរគុណអូនថ្ងៃហ្នឹងចាស់ត្រូវថតផ្សាយពាណិជ្ជកម្មអីគេហ៎អញ្ចឹងតោះខ្ញុំក៏ចូលធ្វើខ្លួនឲ្យឡាយហ្មងតើតាមត្រូវខ្ញុំមកត្រូវធ្វើខ្លួននេះអ្នកទាំងអស់គ្នាផាត់ភ្នែកចង់ស្អាតអត់ខ្ញុំចង់ផាត់ឲ្យអ្នកទាំងអស់គ្នាមើលពីទង្វើដែលខ្ញុំផាត់ហ្នឹងណាអ្នកទាំងអស់គ្នាផាត់ចង់ស្អាតអត់ខ្ញុំអ្នកស្តាយតាផាត់ដែរខ្ញុំផាត់មើលកញ្ចក់នឹងស្អាតហ្មងណាំជីកាជីកាបេបេណាំជីកាជីកាបេបេណាំជីកាជីកាបេអូយម្នាក់ហៀមមីហ្នឹងខ្ញុំប្លុកចោលឥឡូវអូនកុំមកស្អីនេះផ្សាយនិចកម្មផ្សាយនេះនឹងឡាយមិនផ្សាយនិចកម្មទេណាបើណាអធិស្ស្រ័យក្រោយនេះខ្ញុំក្រោយខ្ញុំឡាយអូនបងណាចង់ផ្សាយនិចកម្មតាក់តងខ្ញុំខ្ញុំផ្សាយឲ្យអូនឲ្យលុយខ្ញុំមកខ្ញុំដាក់ទៅហាមក្រុមក្តិតអាចអឺអូនឯងចង់ឲ្យខ្ញុំផ្សាយវីដេអូឲ្យណៃឲ្យលុយខ្ញុំមកបើឲ្យតើឲ្យលុយខ្ញុំដល់ខ្ញុំផ្សាយឲ្យមិនបាច់ខំផងប្រម៉ូទខ្លួនឯងគ្មានអ្នកទិញទេអូនជឿខ្ញុំតាងាប់ហើយស្អាតដែរ friend ខ្ញុំថ្ងៃហ្នឹងខ្ញុំថ្ងៃហ្នឹងត្រូវផ្សាយវីដេអូគេតែក៏ខំផងឆ្លៀតមកនេះមើលរៀបខ្ញុំតិចណាមស៊ីកាឈីកអុយនេះខ្ញុំចាំមានកូនប្រុសឈ្មោះឡុងកូនស្រីឈ្មោះមីកម៉ៃដែរតើមានបងប្អូនណាស្នាក់ចិត្តទេតឹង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 ហុយអ្នកខ្ញុំចង់ដែរដូចម៉ែថ្មីអ្នកទាំងអស់គ្នាឃើញខ្ញុំស្អាតអត់ខ្ញុំតាមផៅមកណាអ្នកទាំងអស់ជួយ like ជួយ share ផងណាបើអ្នកទាំងអស់គ្នាស្រឡាញ់គាំទ្រនេះខ្ញុំសំខាន់ដូចនេះខ្ញុំនិយាយចង់នេះខ្ញុំគឺជាបុរសប៉ុន្តែនេះខ្ញុំតែធ្វើទៅជាមនុស្សស្រីអញ្ចឹងហើយមិនមែននារីខ្លះចាកុំចំណាយនេះខ្ញុំអីឃើញខ្ទើយអត់ធ្វើខ្លួនស្អាតណាចាំបើចង់មកស្បែកស្អាតគឺសមមកលងដូចនេះខ្ញុំចា complete ឆ្នាំ The Power of Beauty by Paul នឹងតាមតតែម្ដងចាជាប្រដ្ឋបន់នេះខ្ញុំចាប្រសិនអ្នកណាខ្ញុំចង់មកស្បែកស្អាតដូចនេះខ្ញុំចាមិនមានសាឡាមានអីអាចតំណតំណឆាត់យើងបុកមកណាចាគឺតម្លៃមកកំប៉ុង60ដុល្លារញ៉ាំបាន100ថ្ងៃតតែម្ដងចាចិត្តអស់ស្តុកទៀតហើយ Oh my god like me now អូចេញវីដេអូប្រុសមកមិនទៅមកលើកំតាន់ខ្ញុំរំមកបាត់សំណាច់ពុកម៉ែបងប្អូនមើលស្អាតខ្លាំងណាស់ម៉ាក់សំណាប់ចិត្តកូន
ថាអត់ស្អាតមិនបានទៅចិត្តាអូយខ្ញុំនិយាយមែនណាស្អាតស្អាតតែមានតែគេយកខ្ញុំនិយាយមែនថៃខ្ញុំមិនលាក់លក់ពេកមែនថៃខ្ញុំនិយាយច្រើនពេកមែនហើយថៃខ្ញុំមិនស្អាតមែនបែបនេះមិនស្អាតមែនហឹមអ្នកខ្ញុំធ្វើមុខស្វាស្អុខានធ្វើ you miss you all friend like say like say អូអាណាយកងាយញងអើយអត់មានស្អុយខ្ញុំធ្វើលេងសោតខ្ញុំមួយទឹកហើយយត់មានស្អុយយត់មានអីពុកម៉ែបងប្អូនប្រប្រកំព្រួយបារម្ភសុខភាពល្អជាចំបងចាសុខចិត្តឲ្យមុខមាត់ខ្ញុំអាក្រក់តាមខ្ញុំឲ្យស្អីស្អីស្អីអាក្រក់តែអ្នកខ្លាចគេបើកមកខ្លាចគេជេរម្រាយឌៀពូថាខ្ញុំចេះមួយទឹកអួតអីអ៊ុំមកខ្ញុំរងបាត់អីទៅនេះអ៊ុំមកខ្ញុំរងបាត់អីបាត់របៀបវិញ twerk ហ៎ rava មករងពុកម៉ែបងប្អូនមើលសិនស្រីកុំឲ្យថាញ៉ាំនេះឲ្យខ្លាចអារម្មណ៍តិចចុះណាំជីកាជីកាបេបេណាំជីកាជីកាបេបេណាំអ្នកដាក់អូឡង់ធំដាក់អូឡង់ធំនេះអ្នកអរខ្ញុំស្អាតណាស់ឃើញអត់មើលឈប់ខ្ញុំរងបាត់អីចេះGetting dumb on the drum, rum, pop, pop, pom, pom. Better run, get a pom, what a bomb, bomb. But nee, but CN.ដល់សាក់ចឹង 35k អឺល្អតាកូនហេហើយមានករត់ចាញុំចាំងហេហេហេតាណាតាណាហេអូយកដល់កុំមុខលើហើយ 6k ម៉ែឆ្លាក់ 39k ចេញ 9 គាត់ដល់សាក់ចឹងសុទ្ធឆ្លាក់ 1000 view ហេចៃអ្នកដែលឃើញគេយកដល់កុំមុខអត់ហេហេហេមកវិញ 6k មករត់ស្អី 35k 5 អីណាស្គាល់ដាស់ហើយនេះក៏មិនគ្រាន់តែគ្នាដោះសក់ចឹងរត់ចោលគ្នាអន់តាំងតិចចឹងគ្មាននៅស្នាឡៃគ្នាមិនក៏ចូលមើលគ្នាម្លែម្លែពេលគ្នាពាក់សក់ហេជួអាចតាម Facebook លើអឺមកវិញមកវិញស្គាល់ដាស់ហើយណាស់ដាស់ហ่ะមកដាស់មនុស្សគប់ដាក់កណ្ដាលមុខហ่ะអត់ដឹងខ្ញុំកដៅទេអីហឹមបាក់ប្រងព្រៀតពីពុកម៉ែបងប្អូននេះមិនស្លាញ់ខ្ទើយសោះឡើយស្អប់ហ្នឹងឈប់ឡាយមើលខំហ្នឹងគ្នាសាត្រឹមចេះហ្នឹងខំប្រឹងមើលអូខ្ញុំទៅដូកអាវសិនអូខ្ញុំអើយគ្រួងងាយអូ